លើកតែតែបកវា បាទបងប្អូនអូរត់ចូលត្រង់ហើយ ទេបានប៉ុណ្ណឹងទេ អាក្នុងនេះមាន21ថ្ងៃហើយមាន17ថ្ងៃអញ្ចឹងខ្ញុំគិតតម្លៃ21ថ្ងៃទាំងអស់អាតម្លៃអា17ថ្ងៃខ្ញុំគិតមក14ថ្ងៃផងណាបាទតម្លៃតាមហ្នឹងទេបងប្អូនមកដល់កសិដ្ឋានបងស្រីហើយបងស្រីនៅភ្នំពេញបងប្អូនហើយនៅភ្នំពេញថាដីជាតិណាបងប្អូនគឺមកកន្លែងដីតលាយមែនតើបាទអានៅចិត្តផ្លូវលឿនលឿនក៏ភ្នំពេញឥឡូវមន់កូនមន់បាទ ពុនកុំមន់ស្រែបើមកដល់ដៃបងស្រីហើយបាទក្នុងនេះមាន14ថ្ងៃនិងមានអធិស្ឋានមាន17ថ្ងៃហើយនឹងមាន21ថ្ងៃបងគេស្អាតអូខេហ្នឹងហើយបងស្រីវាទៅតាមទៀតទៅណាត្រង់គាត់ណាបងប្អូនណាបាទនេះត្រង់ដែកដែកតតបងប្អូន ដៃទឹកបបងដែរអត់តមានថវិកាធ្វើឈើអេឈើក៏បាក់ដែរឥឡូវឈើក៏ថ្លៃ គឺឡើងតែ ឈើថ្លៃយ៉ាងដែរបាក់ធ្វើនេះលើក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 ឡើងមកទៅអូខេហ្នឹងអេចាអត់មិនចែកអីចាអូចុកចុកដែរយ៉ាងដែរយ៉ាងមកដែរយ៉ាងមកអលើកបានលើកដែរណាខ្ញុំរកគ្រប់ហើយ95ក្បាលបាន95ទេបងប្អូនកុំកុំកំង100ណាបងស្រីកំង100បាន95ទេ ដាក់ទៅទៅអូខេមកទៅចាប់ទៅនិយាយទៅចាំគាត់លេងតិចខ្ញុំតាមហ្នឹងបងណាបាទជាស្រ័យផងបាទដូចថាទៅមនុស្សទៅទៅនេះខ្ញុំគិតថា10តម្លៃ14ថ្ងៃទេនេះអូនេះទៀតអូនេះទៀតនេះទៀត មកវិញ អត់ទេដាក់តបាន100បាទអូតនេះត្រង់នេះបាទជាមួយគ្នាទេលេងគ្នាតិចទេកុំមកហ្នឹងកុំមកតំពៅបងប្អូនដាក់ស្គួយតំពៅណាមកត្រាយតំពៅបងប្អូនថាมันស្គាល់មកតំពៅយ៉ាងម៉េចបងប្អូន នេះធំហើយទូ បាទ ធំអានេះ អត់ទេបងឥឡូវបងប្អូនដាក់តែអត់ទេដាក់ចូលនេះបានអត់ទេខុសគ្នាតិចទេបើសិនជាក្រៅខ្ញុំគេលក់21ថ្ងៃទាំងអស់បងណាអញ្ចឹងខ្ញុំអត់ទេខ្ញុំគិតថាបាទបាន17ថ្ងៃគឺខ្ញុំលក់ឲ្យតាម ប៉ុណ្ណឹងយើងកក់ក្ដៅ បាទ តាមទៅវិញហ្នឹង បាទ ណែបងប្អូនជួយខ្ញុំហ៎រីកហើយបងប្អូនរីកហើយមកដល់ទីតាំងមកតែចោលនេះសូមបង្ហាញសូមអនុញ្ញាតគាត់បង្ហាញត្រង់បងប្អូនបន្តិចបងត្រង់នេះថាបដោយបដោយម៉ានអើមកមកបន្ទប់មានម៉ានអូនមកបន្ទប់ប្រហែលម៉ែត្រទៅទៅ វាជប់មើលវាទាំងអស់ហ្នឹងវា9ម៉ែត្រ9ម៉ែត្រចែកជា3 9ម៉ែត្រចែកជា3អូអញ្ចឹងមាន9ម៉ែត្រចុះ9ម៉ែត្រជា3វាឡើង3បន្ទប់3 4 3បន្ទប់អញ្ចឹងតឹងតឹងម៉ានតឹង ទៅទៅវាដូចជា មួយម៉ែត្រម៉ែត្រម៉ែត្រជាងនេះអូតម្រូវតំណាញ់ហ៎តម្រូវតំណាញ់នេះ1ម៉ែត្រ2ហើយបាទ1ម៉ែត្រ2ហើយ មក ធំ ទៅត្រូវមកទៅ បាទ ទៅមកទៅ អូខេបងប្អូនបាទអរគុណច្រើនបាទនេះថាអូបងត្រីជួយសុខសិនដល់ទៀតបាទនេះទីតាំងគាត់គឺធំមែនតើដាក់កុំមន់មែន100បងប្អូនណាដាក់បានច្រើនបាទបានច្រើនណាបងប្អូនគាត់នេះកន្លែងអូគាត់ធ្វើកន្លែងមន់ដេកនេះគឺបានច្រើនណាបងប្អូនណាបាទមិនតិចទេ ចាំនេះនេះ បងប្អូនណាកាលណាគាត់ធ្វើជាចដាបែបហ្នឹងគឺល្អព្រោះសត្វមន់កាលណាវាដេកជួជួចឹងកាលណាដេកគ្រាកគ្នាពេកវាធ្វើឲ្យវាឆ្លងផ្ដាសាយឬក៏វាឡើងកម្ដៅចឹងណាតែឡើងកម្ដៅវាផ្ដាសាយកាលណាធ្វើចន្លោះបែបនេះវាដេកតលីតលីអញ្ចឹងវាអត់បញ្ហាទៅលើស្ត្រេសកម្ដៅឡើងនៅពេលយប់ផ្ដាសាយបានទេបាទល្អណាស់បាទខាងលើនេះបើសិនជាក្តៅបងបើសិនជាក្តៅបងអាចយើងយើងយើង ធ្វើនោះ បាទឆ្នៃឆ្នៃបាំង ខ្ញុំមកធ្វើធ្វើនោះហើយឡើងមកជា បាទបាទបាទអូអនោះឡើងធ្វើនោះក្រៅវិញ ធ្វើដបូល បាទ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  នោះដៃធ្វើតែកុំមកធ្វើ នេះអាប្រព័ន្ធទឹកនៅក្នុងស្រេចអូខេមកមកមកហប់មកមកហប់ហើយនេះដល់មកផ្ទាល់ភ្នំពេញណាណែបងប្អូនដីភ្នំពេញតិចច្រឡំមកដីស្រុកក្រែនៅកណ្ដាលក្រុងហ្នឹងនៅចិត្តទៅលឿនលឿនណែមកតោខ្ញុំដែរបាទចង់ឆ្នៃគាត់ចង់ឆ្នៃខាងក្រោយទៀតក៏ចាំបានឲ្យតែឆ្នៃបងប្អូនណាឆ្នៃកន្លែងណាក៏ចាំបានឲ្យស្រឡាញ់ខ្លាចតែបងប្អូនស្រឡាញ់មកស្រឡាញ់ទេបាទនេះដៃគាត់នេះបាទ នេះចំណង បាទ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 នេះបងបងអាបងបងដៃជើងអត់បល់យ៉ាងណាចាត់ចាយគាត់ទិញបងមកចាត់ប៉ះ ន់ខ្លាញ់ខ្លាយកូនមន់កាក់កូនមន់ពីក្រៅប្រទេសអញ្ចឹងណាបាទចាំអរគុណច្រើនផងណាវីដេអូចែកម្លែកដែរអរគុណបាទអូអូដល់ដល់បាទ95ក្បាលមក95ក្បាលបាទអរគុណ។